លោកគ្រូអ្នកគ្រូក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះជីមសុខុនជានិស្សិតឆ្នាំទី2នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលបាត់ដំងគីមីថ្ងៃនេះខ្ញុំនឹងណែនាំខ្លះខ្លះអំពីមុខវិជ្ជាគីមីយើងនឹងរៀនឲ្យថាគីមីត្រូវបានដាក់បញ្ចូលក្នុងកម្មវិធីសិក្សារបស់យើងតាំងពីថ្នាក់ទី7ដល់ថ្នាក់ទី12ហើយសម្រាប់ការសិក្សាមុខវិជ្ជាមួយហ្នឹងគឺវាមានការតាក់ទងគ្នាពីថ្នាក់ក្រោមដល់ថ្នាក់ថ្នាក់ទៅរហូតហើយចូលមកដល់សាកលក៏ដូចគ្នាដែរគឺយើងរៀនពីថ្នាក់ក្រោមមកដែរប៉ុន្តែគ្រាន់តែយើងរៀនឲ្យលម្អិតជាងនោះរៀនមុខវិជ្ជាមួយហ្នឹងគឺយើងអត់ចាំបាច់ត្រូវប្រឡងចូលទេគឺយើងអាចដាក់ពាក្យចូលរៀនបានក៏ប៉ុន្តែយើងនឹងមានការប្រឡងចេញនៅឆ្នាំចុងបញ្ចប់សម្រាប់ការរៀនមានរយៈពេល4ឆ្នាំពេញដែលឆ្នាំទី1ជាឆ្នាំមូលដ្ឋានគឺយើងរៀននៅមុខវិជ្ជាចម្រុះជាច្រើនដូចជាគណិតរូបគីមីប្រវត្តិអីជាដើមបញ្ចូលគ្នាចំណែកឯចាប់ពីឆ្នាំទី2ទី3ទី4តទៅគឺយើងផ្ដោតសំខាន់ទៅលើមុខវិជ្ជាគ្រូរបស់យើងឯងហើយតែសម្រាប់និស្សិតជំនាញគីមីគឺតែយើងមានតែផ្ទាល់យើងឆ្នាំថាពេលយើងធ្វើរំខាត់អីគ្រូតែងតែថាគ្រូយកសារធាតុនេះដាក់មួយសារធាតុនេះជិះខាងនេះជិះខាងនោះយើងឆ្នាំថាធ្វើតាមវាចូលមកពីគ្រូតឹងឬក៏មិនតែមែនទេគឺវាបានមកពីការគ្រប់ផ្សាយដោយសារតែយើងស្ដាប់គាត់ទៅយើងនឹងថាលើផ្ទាល់នឹងវាចេញជាអីចេញជាអីប្រកាសការងារទៅក្នុងនិស្សិតជំនាញគីយើងយើងមានការងារទូលំទូលាយមែនតើយើងតែជឿថាយើងមានចាំយើងសម្រាប់ទៅធ្វើជុំរបបអត់ទេតាមពីព្រោះទៅយើងអាចធ្វើការនៅក្នុងរោងចក្រវិទ្យាដូចជារោងចក្រសាភៀរោងចក្រក្រូចឬសតនោះមកតែយើងអាចធ្វើការនៅខាងប្រព័ន្ធចំណីអាហារជាដើមអីចឹងណាអរគុណដល់អង្គការយើងពីបរិវេណសាលាខ្លះខ្លះទៅដល់អ្នកទាំងអស់គ្នាហើយនេះគឺជាបរិវេណសាលាកន្លែងនេះគេហៅថាគេទូកន្លែងនេះផងដែរក៏ជាផ្លូវដែលយើងត្រូវចេញពីសាលាទៅទៀតនេះគឺ Lab Electro Chemie គីមីស្រីរៀងហើយនេះគឺជា Lab គីមីអាស្រីរៀងហើយពីនេះស្រីយើងក៏មានបណ្ណាល័យសម្រាប់សិស្សដែលគាត់ចង់ការសិក្សាផ្នែកស្រាវជ្រាវរួមនេះផងដែរគឺជាស្រាវជ្រាវបន្តនៅក្នុងសាលារបស់យើងខ្ញុំអរគុណនឹងឯងហើយជួយបងប្អូនទាំងអស់គ្នាប្រឡងឲ្យជោគជ័យទាំងគ្នាខ្ញុំជម្រាបលា